ចាប្រគុណព្រះអង្គសូមបានអនុញ្ញាតឲ្យលោកគ្រូអ្នកគ្រូបានបើកទៅការព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក1ខ18ដល់ខ25 Please open your Bible in 1 Corinthians chapter 1 verse 18 to 25ព្រះគម្ពីរកូរិនថូសខ្សែទី1ជំពូក1ខ18ដល់ខ25នាងខ្ញុំសូមអានជូនខ18ត្បិតដំណឹងពីឈើឆ្កាងនោះជាសេចក្តីជំគួតដល់អស់អ្នកដែលកំពុងតែវិនាសតែជាព្រះចេស្តានៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសង្គ្រោះវិញព្រោះមានសេចក្តីចែងទុកមកថាអញនឹងបំផ្លាញប្រាជ្ញារបស់ពួកអ្នកប្រាជ្ញហើយនឹងលើកចំណេះរបស់ពួកអ្នកដែលចេះចោលចេញតើអ្នកប្រាជ្ញនៅឯណាតើអាចារ្យនៅឯណាតើអ្នកដេញដោលនៃសម័យនេះនៅឯណាព្រះទ្រង់បានធ្វើឲ្យប្រាជ្ញារបស់លោកីនេះទៅជាសេចក្តីល្ងងល្ងើវិញទេតើត្បិតដោយព្រោះព្រះទ្រង់បានសម្រេចតាមប្រាជ្ញានៃទ្រង់ថាមនុស្សលោកនឹងរកស្គាល់ព្រះដោយអាងប្រាជ្ញាខ្លួនមិនបានទេបានជាទ្រង់សពព្រះハរតីនឹងជួយសង្គ្រោះដល់អ្នកដែលជឿដោយសារសេចក្តីល្ងងល្ងើវិញគឺជាការប្រកាសដំណឹងល្អពីព្រោះសាសយូដាគេចង់ឃើញភ័ស្តុតាងហើយសាសក្រិកគេស្វែងរកប្រាជ្ញាតែយើងខ្ញុំប្រកាសប្រាប់ពីព្រះគ្រីស្ទដែលទ្រង់ត្រូវឆ្កាងវិញជាហេតុនាំឲ្យរវាទចិត្តដល់សាសយូដានិងជាសេចក្តីល្ងងល្ងើដល់សាសក្រិកតែព្រះគ្រីស្ទទ្រង់ជាព្រះចេស្តាហើយជាប្រាជ្ញារបស់ព្រះវិញដល់អស់អ្នកដែលទ្រង់ហៅទាំងសាសយូដាហើយនិងសាសក្រិកផងខ25ត្បិតសេចក្តីល្ងងល្ងើរបស់ព្រះនោះមានប្រាជ្ញាលើជាងមនុស្សហើយសេចក្តីកំសោយរបស់ព្រះក៏មានកម្លាំងលើជាងមនុស្សដែរអាមែននេះជាព្រះបន្ទូលរបស់ព្រះជាម្ចាស់ថ្ងៃនេះអធិប្បាយ시연이 영장សូមនិយាយទៅមួយគ្នាបានទេព្រះជាម្ចាស់ស្រឡាញ់នេះថ្ងៃនេះ시연ភាសាខ្មែរខ្ញុំភាសាកូរ៉េទៅទៅមក영장សូមទទួលព្រះបន្ទូល아멘. 오늘 이 시간에 설교로 꼰시연 로크루가 설교를 하겠습니다. អរគុណព្រះអង្គជាដំបូងសូមគោរពជំរាបសួរដល់ព្រះជាម្ចាស់ជំរាបសួរដល់លោកគ្រូគ្រូដូចជាជនជាតិកូរ៉េផងដែរដែលមានវត្តមានថ្វាយបង្គំព្រះអង្គនៅក្នុងព្រះវិហារវ៉ៃខាំផងដែរសូមអរគុណច្រើន 오늘 예배 함께 드리는 모든 분들에게 하나님의 은혜가 있기를 원합니다. អរគុណព្រះអង្គនៅថ្ងៃនេះគឺព្រះបន្ទូលផងព្រះអង្គគឺមកកានលោកគ្រូបងប្អូនយើងនឹងស្ដាប់ជាមួយគ្នានៅផងដែរលោកគ្រូនៅលើពិភពលោកគឺមានរូបឈើឆ្កាងជាច្រើនដែលគេបានដាក់តាំងនៅតាមដំបូលផ្ទះបាទដាក់តាំងនៅតាមដំបូលអគារព្រះវិហារហើយតាមជញ្ជាំងជាពិសេសនោះគឺបានបង្កើតជាបន្តោងរូបឈើឆ្កាងសម្រាប់លក់ដូរផងដែរប៉ុន្តែមានមនុស្សមួយចំនួនធំដែលពួកគេអត់ស្គាល់អំពីឈើឆ្កាងនោះទេ 세상에는 지붕 위에 건물 꼭대기 교회에 벽 세워진 수많은 교회의 십자가들이 있고요. 특히 판매용 십자가 목걸이용들은 장식으로 만들어서 사용하지만 대부분 사람들은 십자가에 대하여서 알지 못합니다. គំនិតរបស់មនុស្សខ្លះគឺគេគិតថាឈើឆ្កាងគឺជានិមិត្តសញ្ញានៃសាសនាគ្រីស្ទ 어떤 사람들은 십자가가 그저 기독교의 상징적인 일뿐이라고 생각도 합니다. បើយើងមើលនៅក្នុងជនជាតិរ៉ូម៉ាំងបុរាណគឺឈើឆ្កាងមិនមែនជានិមិត្តសញ្ញានៃសាសនានោះទេប៉ុន្តែសម្រាប់ជនជាតិរ៉ូមបុរាណគឺឈើឆ្កាងជាឧបករណ៍ប្រហារជីវិតដ៏ខុសខើហើយគួរឲ្យអាម៉ាស់ផងដែរ 고대 로마인들에게 있어서는 십자가는 종교적인 그런 상징적인 것이 아니라 매우 잔인하고 수치스러운 사형털이었습니다. គឺគំនិតរបស់ពួកគេគិតថាឈើឆ្កាងគឺជាវិធីដែលផ្ដន់ទីទោសបាទដល់មានការឈឺចាប់បំផុតហើយគេប្រើសម្រាប់អ្នកដែលមានគេហៅថាអក្រិតជនដែលធ្វើខុសអ្នកដែលបះបោរប្រឆាំងនឹងអាណាចក្ររ៉ូមឈើឆ្កាងគឺមានគោលបំណងមិនត្រឹមតែសម្រាប់មនុស្សប៉ុណ្ណោះទេប៉ុន្តែឈើឆ្កាងគឺបាទថែមទាំងមានការបង្អាប់កាត់កិត្តិយស
ហើយនឹងបំភ័យអ្នកដតីកុំឲ្យប្រព្រឹត្តនៅការខុសដោយមនុស្សដែលនោះដែរផងដែរ 그들이 이야기로는 십자가는 노예나 중범죄자들이나 노마 제국에 반역한 자들에게 사용되었던 가장 고통스러운 처벌의 방식이었으며 당시에 죽음의 목적이 아니라 명예도 짓밟고 다른 사람들이 이와 같은 짓을 죄를 짓지 않도록 하는 공포를 주는 그런 행위였습니다. ចឹងខ្ញុំចង់សួរទៅកាន់លោកគ្រូអ្នកគ្រូបងប្អូនផងដែរនៅក្នុងគំនិតរបស់លោកគ្រូអ្នកគ្រូបងប្អូនគិតថាតើឈើឆ្កាងគឺជាអ្វីហើយឈើឆ្កាងនោះគឺមានអត្ថន័យបែបណាសម្រាប់ដល់លោកគ្រូអ្នកគ្រូ 그렇다면 여러분에게 있어서 십자가는 어떤 의미와 어떤 계획이 있는 걸까요? នៅថ្ងៃនេះព្រះបន្ទូលរបស់ផងព្រះលើកឡើងដែលតេតងជាមួយនឹងឈើឆ្កាងហើយនេះព្រះបន្ទូលនៅវេលាព្រឹកនេះគឺឲ្យចំណងយើងថាបាទដំណឹងពីឈើឆ្កាង 오늘은 하나님의 말씀 가운데 십자가에 대해서 말씀을 함께 하고 있는데요. 오늘 말씀의 제목을 십자가의 도 소식에 대하여서 그렇게 함께 나누기를 원합니다. ខ្ញុំចង់ឲ្យលោកគ្រូអ្នកគ្រូបងប្អូនបានអានចំណងជើងម្ដងទៀតនៅលើ slide ជាមួយគ្នាលឺ1 2 3 អូខេម្ដងទៀត1 2 3 오늘 십자가의 도라는 제목으로 함께 나누고자 합니다. សូមអាននៅក្នុងខទី18បងប្អូនទាំងនេះអាចបើកទៅក្នុងព្រះគម្ពីរខទី18យើងអានជាមួយគ្នាបាទ1 2 3 18절은 십자가의 도가 멸망하는 자에게는 미련한 것이라고 말씀하고 있습니다. ចឹងនៅក្នុងចំណុចទី1បាទដែលតើយើងគិតថាឈើឆ្កាងមានអត្ថន័យបែបណាសម្រាប់យើងទី1បាទដំណឹងពីឈើឆ្កាងនោះគឺជាស្ដីជំគួតដល់អ្នកដែលកំពុងតែវិនិច្ឆ័យនៅក្នុងខទី18ដែលលោកគ្រូអ្នកគ្រូបានអានរួចហើយ 첫 번째로 우리가 오늘 십자가에 대하여서 기억해야 할 것은 멸망하는 자에게는 아주 미련한 것이 십자가라는 사실을 함께 기억하기를 원합니다. ចឹងដំណឹងពីឈើឆ្កាងគឺជាដំណឹងពីព្រះយេស៊ូវគ្រីស្ទដែលព្រះអង្គទ្រង់គឺជាព្រះចបុត្រានៃព្រះដែលទ្រង់យាងពីឋានសួគ៌មកលើផែននេះដើម្បីធ្វើអីដើម្បីនឹងជួយសង្គ្រោះមនុស្សដែលមានបាបហើយព្រោះព្រះអង្គស្រឡាញ់យើងហើយព្រោះព្រះអង្គមកដើម្បីនឹងលួសបាទជីវិតរបស់យើងបាទលះបង់ជីវិតរបស់ព្រះអង្គសគត់នៅលើឆ្កាងជំនួសអំពើបាបរបស់យើងទ្រង់បានសគត់3ថ្ងៃហើយរស់ឡើងវិញ 십자가의 소식은 예수님에 관한 소식인데요. 그분은 죄인을 구원하시기 위하여서 하늘에서 이 땅에 내려오신 하나님의 아들이시며 우리를 사랑하셔서 우리 죄를 대신해서 십자가에서 목숨을 버려 돌아가셨고 죽은 지 사흘 만에 다시 살아나셨습니다. ដូច្នេះអស់អ្នកណាដែលទទួលជឿលើព្រះយេស៊ូវគ្រីស្ទនោះអំពើបាបរបស់គេនឹងត្រូវបានអត់ទោសនោះគេនឹងខ្លាចទៅជាកូនរបស់ផងព្រះព្រះអង្គនឹងរាប់គេជាសុចរិតគេនឹងមិនត្រូវជំនឿជំរះដែលអ្នកក្នុងបឹងភ្លើងឋាននរកនោះទេប៉ុន្តែព្រះអង្គឲ្យជីវិតដល់នៅអកលចំណេញទៅកាន់ពួកគេវិញ 그러므로 누구든지 그분을 믿고 받아들이는 자는 제 사함을 받고 하나님의 자녀가 되며 어렵다함을 얻어 심판은 받지 아니하고 영원한 생명을 얻게 됩니다. ចឹងអ្នកដែលកំពុងតែវិនិច្ឆ័យបាទគឺជាអ្នកណាគឺជាអស់អ្នកដែលបដិសេធដំណឹងពីឈើឆ្កាងមានន័យថាគឺជាអ្នកដែលបដិសេធអំពីព្រះយេស៊ូវគ្រីស្ទព្រះបាទបដិសេធព្រះបដិសេធមិនជឿលើព្រះយេស៊ូវគ្រីស្ទនេះនោះហើយគឺជាអ្នកដែលកំពុងតែវិនិច្ឆ័យនោះឯង 우리가 이 십자가의 소식을 그들에게 전하면 그들은 그것을 미련하고 미친 소리라고 생각을 합니다. 단지 예수 그리스도의 십자가가 죽음으로써 우리 죄를 구원할 수 없다라고 생각하기 때문입니다. នៅក្នុងព្រះគម្ពីរបានប្រាប់ថាបើយើងយកដំណឹងល្អដំណឹងពីឈើឆ្កាងនេះទៅប្រាប់ដល់ពួកគេនោះគឺគេគិតថាវាជារឿងឈួតរឿងល្ងីល្ងើព្រោះគេគិតថាការដែលគ្រាន់តែសគត់របស់ព្រះយេស៊ូវគ្រីស្ទនៅលើឈើឆ្កាងនោះមិនអាចនឹងជួយសង្គ្រោះអំពើបាបរបស់មនុស្សបានទេ 멸망하는 자에게 있어서 이 십자가의 소식은 그들에게는 믿지 아니하고 구원을 이룰 수 없는 것이라고 생각해서 결국에는 그것을 거부하게 된다는 것입니다. ហេតុអីបានជាគេគិតថាគ្រាន់តែការសគត់របស់ផងព្រះយេស៊ូវមិនអាចនឹងជួយសង្គ្រោះគេបានពីព្រោះតែគេអត់ស្គាល់អំពីព្រះយេស៊ូវគ្រីស្ទទ្រង់ជានរណា 왜 그들은 예수 그리스도가 구원자이라는 사실을 모르는 것일까요? បាទអញ្ចឹងតើព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជានរណាទី1បាទសូមស្លាយទី1គឺព្រះយេស៊ូវគ្រីស្ទព្រះអង្គគឺជាកូនជាមដែលដោះបាបមនុស្សលោក 예수 그리스도가 세상 죄를 지우가는
어린 양이시라는 것입니다. បាទបងប្អូនដែលមានព្រះគម្ពីរបងប្អូនអាចទៅបើកមើលខ្លួនឯងផងដែរនៅក្នុងបាទខយោងដែលខ្ញុំបានដាក់នៅខាងលើបាទអញ្ចឹងនៅក្នុងខគម្ពីរទាំងអស់នេះគឺសពបញ្ជាក់ថាព្រះយេស៊ូវព្រះអង្គគឺជាអ្នកដែលដោះបាបមនុស្សលោកគឺជាអ្នកដែលត្រូវបានសុគតហើយទ្រង់លួសបាបយើងដោយព្រះលោហិតដ៏វិសេសរបស់ទ្រង់ 이 성경 구절을 앞에 놓는 요한복음 1장 29절, 요한계시록 5장 9절, 베드로전서 1장 18절, 19절 말씀들은 예수님이 세상 죄를 속하시는 분이시며 죽음을 당하사 그분의 보배로운 피로 우리 죄를 속량하셨다라고 분명히 증거해 주고 있습니다. អញ្ចឹងគ្រាន់តែការសុគតរបស់ផងព្រះគ្រីស្ទតើហេតុអ្វីដែលអាចនឹងជួយឲ្យសង្គ្រោះមនុស្សដែលមានបាបបានអញ្ចឹងទី1គឺព្រះយេស៊ូវព្រះអង្គគឺជាកូនឈាមដែលដោះបាបមនុស្សលោកហើយទី2នោះព្រះយេស៊ូវបានត្រឡប់ជាតួបាបជំនួសយើង 그래 예수님은 어린 양과 같이 우리 죄를 위하여서 십자가에서 우리 모든 죄를 구원하셨다는 것입니다. បាទលោកគ្រូនេះគ្រូបងប្អូនអំពើបាបគឺយើងឃើញថាយើងបានដឹងរួចហើយថាអំពើបាបបានចូលមកក្នុងលោកីយ៍នេះគឺតាមរយៈមនុស្សប្រមាណអ្នកគឺម្នាក់ដែលតាមរយៈលោកអាដាមបាទនៅក្នុងរ៉ូមចំពុក5ខ12ដូច្នេះអាដាមគឺជាតួបាបតំណាងឲ្យមនុស្សជាតិទាំងមូលតែព្រះយេស៊ូវដែលមិនបានស្គាល់បាបសោះទ្រង់បានត្រឡប់ទៅជាតួបាបជំនួសយើងរកគ្នាវិញ 로마서 5장 12절은 한 사람 아담을 통해서 죄가 세상에 들어왔다라고 말합니다. 따라서 아담은 전 인류를 대표해서 죄의 실체가 되었고요. 죄를 전혀 알지 못했던 예수 그리스도께서 우리 모두 대신해서 죄 자체가 되셨다는 것입니다. ខ្ញុំចង់ឲ្យលោកគ្រូនេះគ្រូបងប្អូនទាំងអស់គ្នាអាននៅព្រះគម្ពីររ៉ូមចំពុកទី5ខ19ដែលនៅលើ slide ជុំគ្នា1 2 3 로마서 5장 19절은 한 사람이 순종치 아니함으로 모든 사람이 죄인 된 것 같이 한 사람이 순종함으로 많은 사람이 의인이 되리라 말씀하고 있습니다. នៅក្នុងខគម្ពីររ៉ូមចំពុក5ខ19នៅកន្លែងនេះប្រាប់ឲ្យយើងស្គាល់ថាមនុស្សជាច្រើនបានត្រឡប់ជាមានបាបដោយព្រោះមនុស្សតែម្នាក់បាទដឹងហើយគឺជាលោកអាដាមតែបាទនោះមនុស្សជាច្រើនក៏បានត្រឡប់ជាសុចរិតដោយសារមនុស្សម្នាក់ផងដែរអ្នកនោះគឺជានរណាគេព្រះយេ그리스도. 성경 구절은 한 사람으로 인해서 많은 사람들이 죄인 된 것처럼 한 사람으로 인하여서 많은 사람들이 의인이 되었다라고 알려주고 있습니다. 그분은 예수 그리스도이십니다. ចឹងតើដំណឹងពីជាឆ្កាងជាដំណឹងបែបណាមានអត្ថន័យបែបណាក្នុងជីវិតរបស់យើងទី1ដំណឹងជាឆ្កាងគឺជាដំណឹងយ៉ាងម៉េចគឺសម្រាប់អ្នកអត់ជឿគឺគិតថាជារឿងដែលចំគួតបាទជាដំណឹងដែលរឿងឈួតលីលីប៉ុន្តែទី2ដំណឹងពីជាឆ្កាងគឺជាអីជាប្រជាស្ដារនៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសង្គ្រោះ 십자가의 구원은 도는 구원받는 우리에게는 하나님의 능력이라고 말씀하고 있습니다. សូមអាននៅលើ slide ចំណងជើងធំជាមួយគ្នាម្ដងទៀត1 2 3ចឹងលោកគ្រូនេះគ្រូបងប្អូនគ្នាយើងមើលថាតើអ្វីទៅជាប្រជាស្ដារតើអ្វីទៅបាទគឺជាយើងរកគ្នានៅកន្លែងនេះចង់សម្ដៅលើអ្នកណា 오늘 그렇다면 하나님의 능력이라는 것이 무엇일까요? 우리를 누구를 가리키는 것일까요? ចឹងប្រជាស្ដារគឺជាអីប្រជាស្ដារគឺជាអំណាចប្រជាស្ដារគឺជាឫទ្ធានុភាពប្រជាស្ដារគឺជាកម្លាំងដែលខ្លាំងបាទ 하나님의 능력이라는 것은 건세, 권능, 대단한 강한 능력을 힘을 의미합니다. ហើយនៅក្នុងព្រះគម្ពីរបានចែងថាបាទយើងរកគ្នានៅកន្លែងនេះចង់សម្ដៅលើអ្នកណាយើងរកគ្នានៅកន្លែងនេះគឺចង់សម្ដៅលើពួកជំនុំដែលនៅក្នុងក្រុងបាទកូរិនថូសបាទយើងមើលទៅក្នុងចំពុក1ខ1 여기서 우리라는 것은 고린도에 있는 고린도 성도들을 가리키는데요. 고린도전서 1장 1절 말씀에 고린도 성도 나아가서 예수 그리스도를 믿는 성도 바로 저와 여러분들을 가리키는 말입니다. ចឹងបើយើងប្រាប់គេអំពីដំណឹងពីជាឆ្កាងនោះលោកីប្រកាសណាលោកីគេនឹងគិតថាវាជារឿងដែលឈួតបាទជាស្អីចំគួតសម្រាប់គំនិតសម្រាប់ជីវិតរបស់ពួកគេគឺពួកគេបដិសេធប៉ុន្តែ
ពួកគេមិនដឹងទេថាដំណឹងពេជ្រឆ្កាងនោះជាពេជ្រស្ដានៃព្រះ 우리가 그들에게 십자가의 소식을 전하면요, 세상 사람들은 그저 미련한 거, 어리석은 것으로 여기고 거절하지만 그들은 십자가의 소식이 하나님의 능력임을 알지 못합니다. ដំណឹងពេជ្រឆ្កាងជាពេជ្រស្ដានៃព្រះមានន័យថាម៉េចមានន័យថាតាមរយៈដែលយើងជឿលើដំណឹងពេជ្រឆ្កាងនោះជួយសង្គ្រោះយើងពីអំពើបាប 여러분 십자가의 소식은요, 하나님의 능력이라는 것은 십자가의 소식을 믿음으로써 우리가 죄에서 구원받는다는 뜻입니다. ដំណឹងពេជ្រឆ្កាងនោះមិនមែនជាអំណាចនៃមនុស្សនោះទេតែជាអំណាចរបស់ព្រះវិញ 여러분 십자가의 소식은 사람의 능력이 아니라 오직 하나님의 능력입니다. បានជាលោកសាវកប៉ូលលោកបានសារភាពនៅក្នុងរ៉ូមចំពុក1ខ16ថាម៉េចត្បិតខ្ញុំគ្មានសេចក្តីខ្មាស់ចំពោះដំណឹងល្អនៃព្រះគ្រីស្ទទេពីព្រោះជាប្រជាស្ដានៃព្រះសម្រាប់នឹងជួយសង្គ្រោះដល់ល្អអ្នកណាដែលជឿគឺដល់ទាំងសាសយូដាជាដើមនិងសាសក្រិចផង 그래서 로마 사도 바울은요, 로마서 1장 16절에 이렇게 고백합니다. 내가 복음을 부끄러워하지 아니하노니 이 복음은 모든 믿는 자에게 구원을 주시는 하나님의 능력이 됩니다. 먼저 유대인에게요, 그리고 헬라인에게로다 말했습니다. បងប្អូនទាំងអស់គ្នាដំណឹងពីឈើឆ្កាងដែលលោកគ្រូរួមនឹងខ្ញុំកំពុងតែទទួលយកកំពុងតែជឿតាមនោះគឺមានប្រជាស្ដានៅក្នុងការជួយសង្គ្រោះយើងពីអំពើបាបមិនមែនត្រឹមតែមួយថ្ងៃពីរថ្ងៃហើយមិនគាត់តែសង្គ្រោះយើងមួយសប្តាហ៍ពីរសប្តាហ៍មិនជួយសង្គ្រោះយើងតែមួយឆ្នាំពីរឆ្នាំតែដំណឹងពីឈើឆ្កាងនៅកន្លែងនេះគឺមានប្រជាស្ដាជួយយើងសង្គ្រោះយើងរហូតតទៅអាមែន 여기 복음은요, 하나님의 능력은요, 그런데 저와 여러분이 받아들였을 때에 이 십자가의 소식은 하루 이틀 그리고 일주일, 2주일, 1년, 2년 구원받는 것이 아니라 우리가 영원히 구원받는 하나님의 능력입니다. សូមជូនពរគ្នាទៅវិញទៅមកថាបាទសូមនិយាយពីរដងថាដំណឹងពីឈើឆ្កាងមានប្រជាស្ដា 우리 옆에 보면 이렇게 할까요? 십자가의 소식은 능력입니다. អូខេម្ដងទៀតដំណឹងពីឈើឆ្កាងមានជាស្ដា 십자가의 소식은 능력입니다. អាមែនអាមែនគុំព្រះអង្គបាទហេតុអ្វីបានជាដំណឹងពីឈើឆ្កាងបាទនោះជាសេចក្តីជំគួតដល់អស់អ្នកណាដែលកំពុងតែវិនិច្ឆ័យតែជាប្រជាស្ដានៃព្រះដល់យើងរាល់គ្នាដែលកំពុងតែបានសង្គ្រោះវិញដូច្នេះហេតុអី 왜 십자가의 소식은요, 멸망하는 자에게는 미련한 것이고 구원받는 우리에게는 하나님의 능력이 되는 것일까요? សូមមើលនៅក្នុងខទី19បាទសូមអាននៅក្នុងខទី19ជាមួយគ្នាបាទ1 2 3ព្រោះមានសេចក្តីចែងទុកមកថាអញនឹងបំផ្លាញប្រាជ្ញារបស់ពួកអ្នកប្រាជ្ញហើយនឹងលើកចំណេះរបស់ពួកអ្នកដែលចេះចោលចេញ 19절 말씀에서 확인할 수 있는 것은 기록된 바 내가 지혜 있는 자들의 지혜를 멸하고 총명한 자들의 총명을 폐하리라 하셨습니다. សូមអានខបន្ទាប់20 1 2 3តើអ្នកប្រាជ្ញនៅឯណាតើអាចារ្យនៅឯណាតើអ្នកដេញដោលនៃសម័យនេះនៅឯណាព្រះទ្រង់បានធ្វើឲ្យប្រាជ្ញារបស់លោកីនេះទៅជាសេចក្តីល្ងងល្ងើវិញទេតើ 20절 말씀에는 지혜 있는 자가 어디 있느냐 선비가 어디 있느냐 이 시대의 변론자가 어디 있느냐 하나님께서 이 세상의 지혜를 미련하게 하신 것이 아니냐라고 លោកគ្រូ 말씀하셨습니다. អ្នកគ្រូបងប្អូនទាំងអស់គ្នាយោងតាមខគម្ពីរនៅកន្លែងនេះបានបង្ហាញថាមនុស្សមិនអាចនឹងខិតខំប្រឹងប្រែងរកព្រះឃើញព្រះអង្គបានរាប់ភាពវៃឆ្លាតរបស់មនុស្សព្រះអង្គបានរាប់ប្រាជ្ញារបស់មនុស្សថាជាសេចក្តីល្ងងល្ងើវិញ 이 두 구절에서 빠르면은 자신의 노력으로 하나님을 찾을 수 없고 하나님께서 그들의 똑똑함과 지혜를 오히려 미련한 것으로 간주하셨음을 보여주고 있습니다. ព្រះជាម្ចាស់ព្រះអង្គទ្រង់កំណត់ថាមនុស្សមិនអាចនឹងស្គាល់ព្រះដោយអាងបញ្ញារបស់ខ្លួនឯងបានទេបានជាព្រះអង្គទ្រង់សពហត្ថីនឹងជួយសង្គ្រោះមនុស្សគឺតាមរយៈអីគេតាមរយៈដំណឹងពីឈើឆ្កាងគឺជាដំណឹងល្អនេះឯងបាទដំណឹងល្អដែលយើងកំពុងតែជឿនេះឯងដែលលោកីគេគិតថាវាជាសេចក្តីល្ងងល្ងើ 하나님께서 사람이 자기 지혜로는 하나님이 할 수 없도록 정하셨기에 세상이 미련하기에 여기서 바로 이 십자가의 소식 우리가 믿고 있는 복음을 통해서만 사람이 구원하시도록 하셨다는 것입니다. ប្រហែលជាលោកនេះបងប្អូនអត់យល់ដំណឹងពីឈើឆ្កាងគឺជាអីបាទដូចគ្នាដែរអត្តន័យដំណឹងពីឈើឆ្កាងគឺជាដំណឹងពីគឺជាដំណឹងល្អគឺជាដំណឹងពីឈើឆ្កាង
따라서 십자가의 소식은 참된 기쁨, 참된 복음이라는 것입니다. នៅក្នុងនាមយើងដែលជាកូនផងព្រះអង្គអ្នកជឿព្រះគ្រីស្ទគឺយើងត្រូវប្រកាសដំណឹងអ្វីទៅកាន់មនុស្សដែលនៅជុំវិញយើង 하나님의 자녀로서 우리 믿는 자로서 우리가 주변 사람들에게 어떤 소식을 선포해야 합니까? បាទនៅក្នុងខទី23លោកអ្នកគ្រូបងប្អូននៅក្នុងខទី23ថាម៉េចបាទតែយើងខ្ញុំប្រកាសប្រាប់ពីព្រះគ្រីស្ទដែលទ្រង់ត្រូវឆ្កាងវិញជាហេតុនាំឲ្យរវិតចិត្តដល់សាសយូដានិងជាស្ដីលងងើដល់សាសក្រិច 고린도전서 1장 23절 말씀에 우리는 십자가에 못 박힌 그리스도를 전하니 유대인에게는 끄림돌이요 이방인에게는 미련한 것이로다 말씀하고 있습니다. នៅក្នុងនាមយើងជាអ្នកជឿព្រះគ្រីស្ទតើយើងនឹងប្រកាសដំណឹងអ្វីទៅកាន់មនុស្សជុំវិញយើងគឺយើងត្រូវប្រកាសដំណឹងពីឈើឆ្កាងប្រកាសពីដំណឹងល្អបាទដំណឹងល្អគឺនិយាយពីអីដំណឹងល្អគឺនិយាយពីព្រះគ្រីស្ទដែលព្រះអង្គបានសគត់ហើយរស់ឡើងវិញនេះឯង 여러분 믿는 자에게서 우리는 반드시 십자가의 소식, 예수 그리스도께서 십자가에서 죽으셨다는 이 복음을 선포해야 하며 예수 그리스도께서 부활하셨다는 이 복음을 선포해야 합니다. ចំណុចទី3បាទចំណុចទី3ធំដំណឹងពីឈើឆ្កាងគឺជាអ្វីដំណឹងពីឈើឆ្កាងគឺជាប្រាជ្ញារបស់ផងព្រះ 여러분 세 번째로 십자가의 도는요 하나님의 지혜입니다. សូមអាននៅលើ slide 3 2 1ដំណឹងពីឈើឆ្កាងជាប្រាជ្ញារបស់ព្រះបាទនៅក្នុងខទី24សូមអានខ24 1 2 3តែព្រះគ្រីស្ទទ្រង់ជាព្រះចេស្តាហើយជាប្រាជ្ញារបស់ព្រះវិញដល់អស់អ្នកដែលទ្រង់ហៅទាំងសាសយូដានិងសាសក្រិចផង 24절에 십자가 안의 도는 하나님의 지혜라고 기록하고 있습니다. ចឹងលោកគ្រូអ្នកគ្រូបងប្អូនពួកសាសយូដាគឺគេចូលចិត្តនឹងចង់ឃើញនៅទីសម្គាល់គេចូលចិត្តចង់ឃើញនៅការអស្ចារ្យប៉ុន្តែពួកគេអត់ជឿព្រះអង្គទេពួកគេអត់ជឿព្រះយេស៊ូវទេអត់ជឿថាព្រះអង្គអាចជួយសង្គ្រោះបាបរបស់គេបានទេគេតាមព្រះអង្គព្រោះតែគេចង់ឃើញគេការអស្ចារ្យដែលព្រះយេស៊ូវធ្វើប៉ុណ្ណោះ 유대인들은요 표적과 기적을 보는 것을 좋아했지만 예수 그리스도께서 자기들의 죄를 구원하실 수 있다는 것을 믿지 않았습니다. 그들은 예수님이 행하신 기적을 보고 싶어서 예수님을 따라다녔습니다. ដូច្នេះពេលដែលប្រកាសដំណឹងពីឈើឆ្កាងបាទជាហេតុនាំឲ្យបាទសាសយូដានេះគឺគេរវិតចិត្តចេញហើយសាសក្រិចបាទគឺជាអ្នកដែលចូលចិត្តស្វែងរកបញ្ញាបាទដូច្នេះគេគិតថាអូដំណឹងពីឈើឆ្កាងរឿងហ្នឹងវាជារឿងល្ងងល្ងើណាសម្រាប់គំនិតរបស់គេ 그래서 십자가의 메시지를 전파했을 때에 그들은 그것을 받아들이지 못했습니다. 그러나 지혜를 추구했던 좋아했던 그리스도인들은 그것을 어리석은 것으로 여겼습니다. តែនៅក្នុងខកពីបានឃើញថាដំណឹងពីឈើឆ្កាងឬដំណឹងល្អឬក៏ដំណឹងពីព្រះគ្រីស្ទនៅកន្លែងនេះគឺបាទជាប្រាជ្ញារបស់ផងព្រះ 그러나 성경에서는 십자가의 소식과 복음에 대하여서 하나님의 지혜라고 말씀하고 있습니다. ហើយអ្វីបានជាដំណឹងល្អឬក៏ដំណឹងពីឈើឆ្កាងដំណឹងពីព្រះយេស៊ូវគ្រីស្ទគឺបាទគឺជារឿងសំខាន់ហេតុអីពីព្រោះនៅកន្លែងនេះតាមរយៈដំណឹងពីឈើឆ្កាងនោះឯងតាមរយៈដំណឹងពីព្រះយេស៊ូវគ្រីស្ទនោះឯងដែលនាំឲ្យយើងជួបព្រះដែលនាំឲ្យយើងស្គាល់ព្រះ 여러분 왜 그럴까요? 이 십자가의 소식은 너무나 중요한데요. 이 십자가의 소식을 통하여서 우리가 하나님을 만나고 하나님을 알게 되기 때문입니다. ដំណឹងពីឈើឆ្កាងឬដំណឹងល្អឬក៏ដំណឹងពីព្រះយេស៊ូវគឺមានព្រះចេស្តាហើយជាប្រាជ្ញារបស់ផងព្រះដល់អស់អ្នកណាដែលទ្រង់ហៅទាំងសាសយូដាទាំងសាសក្រិចផង 여러분 그리고 십자가의 소식은 복음 예수 그리스도는요 유대인이나 헬라인이나 부름받은 모든 자들에게 하나님의 능력이요 하나님의 지혜입니다. សាសយូដាដែលចូលចិត្តនឹងចង់ឃើញការអស្ចារ្យទីសម្គាល់ហើយសាសក្រិចដែលចូលចិត្តស្វែងរកបញ្ញាបាទយើងឃើញថានៅកន្លែងនេះពួកគេជាមនុស្សដែលចូលចិត្តស្វែងរកការអស្ចារ្យនិងប្រាជ្ញាពួកគេជាមនុស្សដែលមិនអាចទៅរកព្រះបានទេនោះជាអត្តន័យបាទជាមនុស្សដែលមិនអាចនឹងទទួលបានការសង្គ្រោះតាមរយៈបញ្ញារបស់ពួកគេបានទេជាមនុស្សដែលគ្មានសេចក្តីសង្ឃឹមនឹងទទួលបានការសង្គ្រោះពីបាបទេ 여러분 기적만 보고 싶었던 유대인들은요 지혜를 구했던 그리스도인들인데요 그들은 하나님께 나아갈 수 없었고 하나님의 자기의 지혜로는 구원받을 수 없는 사람이었으므로 죄로부터 구원받을 소망이 없는 자들이었습니다. តែយើងឃើញថាព្រះយេស៊ូវព្រះអង្គជាព្រះដែលមានអីគេមានប្រាជ្ញាសូមថាតាមខ្ញុំព្រះយេស៊ូវជាព្រះមានប្រាជ្ញាព្រះយេស៊ូវជាព្រះដែលមានព្រះចេស្តា
អញ្ចឹងទ្រង់ហៅពួកគេហៅបណ្ណាគេហៅសាសយូដាហៅសាសក្រិចឲ្យត្រឡប់មកទ្រង់វិញបាទនេះគឺព្រះអង្គហៅគេត្រឡប់មកឯព្រះ 여러분 예수 그리스도는요 하나님의 지혜요 하나님의 능력입니다. 그렇기 때문에 누가 그 예수 그리스도의 그 지혜에 함께 동참할 수 있을까요? នៅក្នុងនេះគឺបងប្អូនទាំងអស់គ្នាមនុស្សលោកយើងធ្វើអត់កើតធ្វើអត់បានទេតែព្រះនៃយើងទ្រង់ធ្វើកើតទាំងអស់នៅក្នុងម៉ាកុសចំពុក10ខ27 여러분 사람으로는 할 수 없어도 우리 하나님은 다 할 수 있습니다. 마가복음 10장 27절에서 말씀하고 있습니다. ព្រះយេស៊ូវមានបន្ទូលទៅគេថាទ្រង់មានបន្ទូលថាការនោះមនុស្សលោកធ្វើពុំកើតទេតែព្រះទ្រង់ធ្វើកើតត្បិតព្រះទ្រង់អាចនឹងធ្វើកើតទាំងអស់បាន 마가복음 10장 27절에 예수께서 그들을 보시고 이르시되 사람으로서는 할 수 없어도 하나님으로는 그렇지 아니하니 하나님으로서는 다 할 수 있느니라. នៅក្នុងនេះគឺបងប្អូនរួមនឹងខ្ញុំដែលបងប្អូនបានខ្លាចទៅជាកូនរបស់ផងព្រះដែលយើងអាចចូលមកថ្វាយបង្គំនៅដំណាក់របស់ផងព្រះនៅកន្លែងនេះមិនមែនគ្រាន់តែជាការខំប្រឹងរបស់យើងនោះទេតែនោះគឺជាការដែលព្រះអង្គត្រាស់ហៅយើងមកទីកន្លែងនេះនៅក្នុងបទគម្ពីរគឺជាព្រះគុណរបស់ព្រះបាទមិនឲ្យយើងមានការអួតខ្លួននោះឡើយ 저와 여러분이 하나님의 자녀가 되고 이곳에서 예배 드리는 그 모든 것은 우리의 노력 때문이 아니라 하나님이 우리를 불러 주셨기 때문입니다. ពីព្រោះនៅក្នុងព្រះគម្ពីរអេផេសូចំពុកបាទចំពុក2ខ8ដល់ខ9ថាម៉េចបាទត្បិតគឺដោយព្រះគុណដែលអ្នកនរគ្នាបានសង្គ្រោះគឺដោយសារសេចក្ដីជំនឿហើយសេចក្ដីនោះមិនមែនកើតពីអ្នកនរគ្នាដែរគឺជាអំណោយទានរបស់ព្រះវិញក៏មិនមែនដោយការប្រព្រឹត្តដែរក្រែងអ្នកណាអូនខ្លួន 여러분 에베소서 2장 8절 9절 말씀에 너희는 그 은혜로 인하여 믿음으로 말미암아 구원을 받았으니 이것은 너희에게서 난 것이 아니요 하나님의 선물이라 행위에서 난 것이 아니니 이는 누구든지 자랑하지 못하게 함이라 말씀하고 있습니다. ចឹងសរុបមកនៅក្នុងព្រះបន្ទូលផងព្រះអង្គនៅថ្ងៃនេះគឺចង់ឲ្យគ្រូបងប្អូនស្គាល់អំពីដំណឹងពីឈិឆ្កាងគឺថាព្រះអង្គទ្រង់ស្រឡាញ់ដល់បងប្អូនរួមនឹងខ្ញុំ 결론적으로 요약해 보면 오늘 하나님의 말씀은요 십자가의 메시지에 대하여서 전하고 있습니다. 바로 우리 하나님은 우리를 사랑하고 계신 것입니다. ព្រះអង្គទ្រង់បានយាងពីឋានសួគ៌មកលើផែនដីនេះព្រះអង្គបានសុគតនៅលើឈិឆ្កាងជំនួសអំពើបាបរបស់យើងហើយតាមរយៈព្រះលិហិតរបស់ព្រះអង្គលាងជម្រះអំពើបាបយើង 그분은 이 땅에 오셔서 우리 죄를 십자가에서 죽으셨고 그분의 피로 우리 죄를 씻어 주셨습니다. ព្រះអង្គទ្រង់បានសុគតហើយព្រះអង្គបានរស់ឡើងវិញដើម្បីនឹងហៅបងប្អូនរួមនឹងខ្ញុំឲ្យត្រឡប់មករកព្រះអង្គប្រយោជន៍នឹងសង្គ្រោះយើងពីស្ថាននរកពីបឹងភ្លើង 그분은 우리를 위해서 죽으셨다가 다시 살아나셨고 우리를 당신에게 부르시고 지옥에서 구원하시고 예수 그리스도를 통하여서 영원한 생명을 우리에게 주시기 위하여 오셨습니다. ហើយព្រះអង្គឲ្យជីវិតដល់នៅអកលជានិច្ចដល់យើងម្នាក់ៗគឺតាមរយៈព្រះគ្រីស្ទដូច្នេះនៅក្នុងនេះគ្រូបងប្អូនរួមនឹងខ្ញុំតើយើងចាំបាច់ធ្វើអីយើងគឺចាំបាច់ត្រូវតែធ្វើអីប្រកាសពីដំណឹងពីឈិឆ្កាងដល់មនុស្សនៅជុំវិញខ្លួនរបស់យើងថាបិទដំណឹងពីឈិឆ្កាងនោះជាប្រជាស្ដានោះជាប្រាជ្ញារបស់ព្រះសម្រាប់នឹងហៅគ្រប់ទាំងមនុស្សទាំងសាសយូដាទាំងសាសក្រិចទាំងសាសខ្មែរទាំងសាសកូរ៉េទាំងសាសហ្វីលីពីនទាំងសាសអ្វីៗទាំងអស់ព្រះអង្គទ្រង់សពហាតីឲ្យយើងប្រកាសពីដំណឹងរបស់ឈិឆ្កាងអាមែន 여러분 우리 구원받은 우리가 무엇을 해야 될까요? 우리 주변 사람들에게 십자가의 소식을 선포해야 합니다. 이 십자가의 소식은요 유대인이나 헬라인이나 캄보디아인이나 한국 사람들이나 필리핀이나 어떤 민족에게도 그들에게 하나님의 능력이고 지혜가 되시는 이 말씀을 선포해야 합니다. 그분의 기쁜 소식만이 우리가 하나님을 기쁘시게 하며 하나님의 구원의 놀라운 역사가 우리를 통하여 이루어지게 될 것입니다. សូមឲ្យលោកគ្រូនេះបងប្អូនបានក្រោក please stand up ក្រោកឈរឡើង 다 일어나셔서 អរគុណព្រះអង្គសម្រាប់ព្រះបន្ទូលនៅថ្ងៃនេះដែលនិយាយអំពីដំណឹងពីឈិឆ្កាងជារឿងដែលឈ្គត់លីលីនៅគំនិតរបស់សាសដតីសាសក្រិច 오늘 십자가의 도를 통하여서 예수 그리스도가 어떤 분이신가에 대하여서 말씀을 배웠습니다. ប៉ុន្តែដំណឹងឈ្គត់លីលីនោះឯងគឺជាដំណឹងដែលជួយឲ្យមនុស្សទទួលបានសេចក្តីសង្គ្រោះ 여러분 십자가를 통하여서 십자가의 도를 통하여서 우리는 많은 사람들을 도울 수 있을 것입니다. ចឹងសូមឲ្យលោកគ្រូនេះគ្រូបងប្អូនបានអធិដ្ឋាននៅកាន់ព្រះអង្គព្រះអង្គអើយសូមប្រើប្រាស់កូនគឺជាអ្នកដែលនាំដំណឹងពីឈិឆ្កាងនេះ 여러분 예수 그리스도께서 나의 모든 죄를 사하여 주시고 구원하셨음을 믿을 수 있기를 원합니다. បាទសូមអនុ